តបស្តារបស់លីវើពូលបានបង្ហាញរូបបាទគឺមានអឺជាអ្នកកាន់សាសនាកាតូលិកចឹងហ្នឹងណានេះថតរូបជាមួយនៅផ្កាអីដើមឈើនៅអែលអីចឹងទៅប៉ុន្តែទទួលបានការទទួលខ្លាំងពីអ្នកគ្រប់តរអ៊ីស្លាមបាទព្រោះថាមូហាម៉ាត់សាឡានេះលោកគឺជាអ៊ីស្លាមប៉ុន្តែគាត់បានបញ្ជាក់នៅក្នុងចិត្តថានៅក្នុងការប្រកបអាជីវកម្មងារនៅក្នុងប្រទេសណាមួយយើងត្រូវសម្របសម្រួលតាមគេចូលរួមចេះសប្បាយចឹងទៅ ប៉ុន្តែបបៃនីក្នុងចិត្តរបស់គាត់គឺអ៊ីស្លាមទេណោះប៉ុន្តែអ្នកគ្រប់តរលឃើញរូបភាពអញ្ចឹងគឺខំហ្មងខំគាត់ហ្មងគាត់ថាកុំខំគាត់អីគាត់ទៅណាជិះសម្របសម្រួលទៅឲ្យវាសំស្របតាមប្រទេសគេទៅបាទគ្រាន់តែថនរូបបាទគឺជាមួយនៅតាមជួរនៃអែលផ្កាអញ្ចឹងគោអត់សុបាយចិត្តដែរអ្នកកាន់សាសនាមូស្លីមនោះពិបាកមែនតេនហើយកីឡាកររូបនេះបាទគឺកំពុងតែពេញនិយមបាទគឺលេងបានល្អជាមួយនឹងក្រុមលីវើភូលមែនតេនបាទហើយគិតត្រាំវីលីនេះបាទគឺ គេគឺបាទគឺសុទ្ធបាទគឺបានច្រើនមែនតែនបាទគឺសម្រាប់កីឡាករបាទមូហាម៉ាត់សាឡាហើយនឹងត្រៀមចូលរួមជាមួយនឹងក្រុមជម្រើសជាតិអេស៊ីបនៅក្នុងពានរង្វាន់ African of Nation ដែលរៀបចំឡើងបាទគឺនៅប្រទេសកូតឌីវัวតែម្ដងអព្ភុនតារា World Cup ឆ្នាំ2000បាទគឺ18បាទគឺជើងឯ Champion League ជាមួយនឹងក្រុមរេម៉ាឌ្រីតរ៉ាបអាវរ៉ានីអត់មានកៅអីនៅជាមួយនឹងមែនយូទេចុងក្រោយនេះបាទភាគច្រើនជាសាប់ស៊ីស៊ូសិន ប <im <improsil ាទធ្វើឲ្យរូបគេគឺបានប្រាប់ថាសារព័ត៌មានថាទីផ្សារដោះដូរកីឡាករនឹងអាចទៅរួមជាមួយនឹងប៊ិនស៊ីម៉ាឲ្យនៅមជ្ឈមបុរីស្របពេលដែលលេចនៅប្រទេសអារ៉ាប៊ីសាអឌីតជាពិសេសក្លឹបអាលអ៊ីតទ ਿਹ ៉ាតដែលជាក្រុមជើងឯកកម្ពុជារបស់ប្រទេសអារ៉ាប៊ីសាអឌីតនោះចង់បានរូបគេទៅរួមក្រុមខ្លាំងមែនតែនកីឡាករបារាំងវ័យ30ឆ្នាំរូបនេះឈរនៅពីក្រោយ Harry Maguire, Victor Lindelof និង Jonny Evans ទៅវិញ ហើយក្នុងនោះក៏មានព័ត៌មានថារីយ៉ мадри តក៏ចង់បានរូបគេទទួលទៅវិញផងដែរទៅជំនួសកន្លែងកីឡាករដេវីតអាឡាបាដែលកំពុងតែមានរបួសធ្ងន់មែនយូបានតេញវរនីមកពីរីយ៉ мадри តរដូវកដៅ2021ធ្វើជាដៃគូជាមួយនឹងលីសិនត្រូម៉ាទីណេសល្អមែនតែនកាលពីឆ្នាំមុនជួយឲ្យម៉ែនយូបានទៅបាឆេមពียนលីកប៉ុន្តែធ្លាក់ចេញក្ដីហើយ អញ្ចឹង챔피언리그វគ្គ16ក្រុមចុងក្រោយក្រុមអង់គ្លេសបាត់អ ॉफ ពីបាត់អ ॉफ មែនយូនិងញូកាសលយូណាយតេតស្របពេលដែលកិច្ចសន្យារបស់វ៉ារ៉ានីនៅអូត្រាហ្វតបាទគឺមានសុពលភាពដល់ឆ្នាំ2000បាទគឺ25ហើយនោះមានបញ្ហាទៀតហើយនៅក្នុងលីករបស់ប្រទេសតួកគីការប្រកួត Big Match រវាងក្រុម Basitah បាទគឺនិង Galatasaray កីឡាករអអាសុងទីន마โรអ៊ីកាឌីបាទគឺខ يو ផ្នែកតែម្ដង ខណៈពេលលោតទៅប៉ាស់នៅបង្គោលទីបាទនេះបែកមុខបែកមាត់បាទគឺអតីតកីឡាកររបស់ក្រុម Inter Milan និង Paris Saint-Germain នៅពេលដណ្ដើមជាមួយនឹង Edin De Gea បាទគឺជារឿងមួយដកអាម៉ាស់បន្ទាប់ពីមានបញ្ហាកន្លងមកបាទជាមួយប្រធានក្លឹបដែលត្រូវបានបញ្ចប់ទូនីតិកន្លងមកមានអំពើខសារឥឡូវនេះរឿងរ៉ាវកើតឡើងនៅក្នុងបាទគឺលីករបស់ប្រទេសตุគីជាបន្តទៀតផងដែរ ក្លឹប Manchester Man បានឈានដល់កិច្ចប្រំពរៀងគឺទិញយកតារា Samba មកពី Sao Paulo មរណៈទៀតហើយគឺកីឡាករ Lucas Ronaldo មកពីក្លឹប Sao Paulo រួចរាល់ដោយបានបញ្ជាក់ពីតំភូមទឹកប្រាក់ទេប្រមាណជា20លានអឺរ៉ូតែប៉ុណ្ណោះកីឡាកររូបនេះគឺនឹងមកចូលរួមជាមួយនឹងក្រុមជើងឯកលីកអងរបស់ប្រទេសបារាំងចុងក្រោយមួយទៀតចោះว่าយើងទៅអួតជាមួយនឹងក្លឹប Manchester City ត្រូវបានគេដំណាថាជាក្លឹបមានទ្រព្យសម្បត្តិ ច라운ជាងគេមានរហូតដល់តែមួយក៏ដកសញ្ញា29ប៊ីលានអឺរ៉ូឯណោះបាទគឺបន្ទាប់ពីឈ្នះជើងឯក5កម្មវិធីក្នុងរដូវកាលปกម៉ែមិនធម្មតាទេលោកเปបកូឌីឡានេះហើយកូនស្រីរបស់គាត់ទៅសាថាប៉ប៉ារបស់គាត់គឺជាកម្ពូលបាទគឺអ្នកចាត់ការឲ្យហើយក្លឹបដែលមានប្រាក់ទុនលំដាប់ទី2ច្រើននោះគឺអាសណាល់មួយក៏ដកសញ្ញា11ប៊ីលានអឺរ៉ូហើយបន្ទាប់មកទៀតមានរៀលマドリード Paris Saint-Germain ឈរនៅលេខ4 Chelsea លេខ5 Bayern Munich លេខ6 Liverpool លេខ7 Basia លេខ8 Man U ធ្លាក់ទៅលេខ9និង Spurs ធ្លាក់ទៅលេខ10អញ្ចឹងខ្ញុំសុំរាប់ក្រមដែលមានប្រាក់ចរើនៅក្នុងអង់គ្លេសគឺច្រើនជាងគេក្នុងចំណោម10ក្លឹបនៅលើពិភពលោកមានដូចជា Spurs Man U Liverpool 3 Chelsea 4 Arsenal 5 Manchester City 6អញ្ចឹងក្នុងចំណោមក្លឹបអ្នកមានទ្រព្យធនច្រើនជាងគេ10របស់ពិភពលោកក្រុមអង់គ្លេសមាន6ក្លឹបតទៅហើយបាទសូមអរគុណច្រើនបាទអរគុណទូតេសិកជនយើងឃើញថាកម្មវិធីរបស់យើងសូមពេលវេលាសម្រាប់ទីសិនយើងនឹងជួបគ្នាជាបន្តទៀតនៅវគ្គព័ត៌មានសិល្បៈកម្សាន្តវិញម្ដង